បាទសួស្តីអ្នកទាំងអស់គ្នាបាទនៅថ្ងៃនេះដែរខ្ញុំធ្វើវីដេអូមួយដើម្បីឆ្លើយតបទៅនឹងអ្នកដែលបានខមមិនសួរនៅក្នុងវីដេអូ YouTube របស់ខ្ញុំណាដែលខ្ញុំបានបង្ហោះកាលពីលើកមុនបាទអញ្ចឹងឥឡូវយើងមើលណាគេដាក់ថាគេមានសមីការ x ការ៉េ + x + 8ស្មើ0មានឫស alpha និង beta បាទគណនាបាទកbeta លើ1 + alpha ការ៉េ + ឲ្យ alpha លើ1 + beta ការ៉េហើយនឹងខគឺ alpha ស្វ័យគុណ4 + ឲ្យ beta ស្វ័យគុណ4អញ្ចឹងលំហាត់ហ្នឹងគឺមានតែ2សំណួរហ្នឹងទេណាហើយខ្ញុំបានបកស្រាយរួចហើយនៅក្នុងវីដេអូរបស់ខ្ញុំបាទដែលចម្លើយកនេះគឺស្មើនឹង -11 លើ25ហើយនឹងខនេះគឺស្មើនឹង97បាទបន្តមកក៏មានអ្នកខមមិនសួរថាចុះបើសិនជាយើងចង់គណនា alpha ស្វ័យគុណ5បូកនឹង beta ស្វ័យគុណ5វិញតើយើងធ្វើយ៉ាងណាបាទអូខេអញ្ចឹងនេះគឺជាសំណួរដែលបានសួរណាបាទអញ្ចឹងបើសិនជាសំណួរទៅជា alpha ស្វ័យគុណ5បូក beta ស្វ័យគុណ5វិញនោះយើងនៅតែអាចធ្វើបានដដែលគ្រាន់តែវាវែងជាងមុនណាហើយប្រហែលជាពិបាកជាងអាខនេះទៅទៀតណាโอเคតោះឥឡូវកុំឲ្យខាតពេលយូរគឺចាប់ដើមតែម្ដងណាអញ្ចឹងដើម្បីគណនា alpha ស្វ័យគុណ5បូកនឹង beta ស្វ័យគុណ5ដំបូងយើងត្រូវទាញចេញពីបំរាប់របស់យើងសិនណាយើងដាក់ថាអញ្ចេះបំរាប់របស់យើងគឺយើងមានសមីការ1ហើយយើងមានឫសរបស់វាជា alpha និង beta អញ្ចឹងកន្លែងនេះគឺយើងត្រូវសរសេរសិនដាក់ថាដោយ alpha បាទនឹង beta ជាឬនៃសមីការបាទជាឬនៃសមីការ x ការ៉េ + x + 8ស្មើ0បាទអញ្ចឹងអ្វីដែលយើងទទួលបានណាអញ្ចឹងយើងបានបាទយើងបានបាទអ្វីយើងទទួលបានគឺយើងបាន alpha + beta បាទ alpha + beta គឺស្មើទៅនឹង -b លើ a បាទ -b លើ a ណាបាទយើងហៅថាផលបូកឬបាទ alpha + beta យើងហៅថាផលបូកឬដែលស្មើនឹង -b លើ a អញ្ចឹង -បាទ -ជារូបមន្ត b យើងគឺជាមេគុណរបស់ x ណា b យើងនិយាយមើលមេគុណរបស់ x គឺសញ្ញា -បាទសញ្ញា -បានន័យថាមេគុណវាគឺ -1 តោះមកចែកឲ្យ a យើងគឺមេគុណរបស់ x ការ៉េយើងឃើញពីមុខ x ការ៉េនេះអត់មានបានន័យថាលេខ1បាទអញ្ចឹងយើងគណនាទៅ -គុណ -បានបូកណា1ចែក1បាន1អញ្ចឹងចម្លើយវាគឺ1ហើយនឹងមួយទៀតគឺផលគុណឫសបាទគឺ alpha គុណនឹង beta យើងសរសេរថា alpha beta ណាដែលស្មើទៅនឹង c លើ a បាទ c លើ a c គឺបាទ c គឺលេខខាងក្រោយគេនេះគឺជាលេខ8បាទអញ្ចឹង c គឺ8ចែកឲ្យ a គឺ1អញ្ចឹងស្មើនឹង8បាទអូខេអញ្ចឹងជាដំបូងយើងត្រូវទាញរកផលបូកឬនិងផលគុណឬជាមុនសិនបាទបាទមកដល់កន្លែងនេះខ្ញុំសូមបើកវងកញ្ចក់បន្តិចលំហាត់នេះយើងអាចធ្វើបានមួយរបៀបទៀតដោយយើងមិនចាំបាច់រកផលបូកឬនិងផលគុណឬក៏បានដែរណាគឺយើងគ្រាន់តែដោះស្រាយសមីការដឺក្រេទី2នេះដើម្បីរករឹសវាឲ្យឃើញជាក់ស្ដែងថា alpha នឹងស្មើប៉ុន្មានហើយនឹង beta នឹងស្មើប៉ុន្មានបាទប៉ុន្តែនៅក្នុងលំហាត់ហ្នឹងគឺគេអត់ចង់ឲ្យយើងធ្វើតាមរបៀបហ្នឹងទេគឺគេចង់ឲ្យយើងប្រើតាមតំណាក់តំណងឫសណាគឺផលបូកឫសហើយនឹងផលគុណឫសណាយើងប្រើអាពីហ្នឹងបាទអូខេអញ្ចឹងបន្តទៀតណាអូខេឥឡូវបិទវងចប់មកវិញតោះឥឡូវយើងបន្តទៀតបន្ទាប់ពីយើងទាញបានផលបូកឫសហើយនឹងផលគុណឫសរួចហើយឥឡូវយើងចាប់ផ្ដើមយកកន្សោមដែលយើងចង់គិតនេះមកធ្វើយ៉ាងណាឲ្យវាមានណាបំបែកវាឲ្យវាមានផលបូកឬហើយនឹងផលគុណឬអូខេតោះអញ្ចឹងបាទ
kê bán bà hiện đại kê bán bà ở vậy thì dân trong kệ này cứ alpha xoay cuốn pram bột ỏi beta xoay cuốn pram bà beta xoay cuốn pram bà ta dân một bài chẳng mệt nhé ok chân lại nè bà sân chìa alpha hay nâng beta nè miên xoay cuốn đôi kìa hai ba cái này nè chia sẻ nhạc bốc xoay cuốn việt sẻ nè cái này nè xong bà chuyện tịch bà sân chia cái này nè chia sẻ nhạc bốc hai xoay cuốn việt đôi kìa xoay cuốn đôi kìa hai sẻ nút dương anh bài viết chìa phó cuốn người ta bàn ta bà sân chia sẻ bà lọc đá nè sẻ nhạc bốc ta xoay cuốn việt cú nút dương anh bài chìa phó cuốn người ta bàn này nè đôi xùm nô kho chăng nô kho này cứ alpha sẽ cuốn bốn bột beta sẽ cuốn bốn tai dương ẩn bài chỉ phao cuốn người tai ta bớt sân chia xoay cuốn việt sai bài này hay sinh nhà block đá bột bài này cứ dương ảnh bài ba này dương bài tới chia pi cả ta đại cả ta tí mũi cứ alpha bột beta bạn hai nâng cả ta tí pi cứ alpha dương xoay cuốn biết cho chập bị buồn từ bài như đã alpha sẽ cuốn bốn bà tòa máu admin bà ta tế tòa máu sẽ nhạc đó rồi hai alpha xoay cuốn cho mono trường bấy trong này bà ta vẫn cứ chập đa miền nè môn đồ bốn admin tòa máu miền tái xoay cuốn với mùi nè dương mình bạch đạn tòa máu tiết sẽ nhạc bốc alpha cho bị bấy mono trường phí trong này bà ta vẫn lang bị muối mà rọc bì rồi hai sẽ nhạc đó vẫn alpha tiết cho pi pi mà đo muối dương ớt sẽ xây lịch muối hai nâng bà tá lang pi pi một bầy tòa mà tiết chung trói sẽ nhạc bột bà alpha o hai bà tòa mơ nó sao tại bà tá bà tá xoay cuốn lang đó buồn ở cái này bà dương mưa một plate cứ pi bà nâng chạm tay tam phất hoặc pi bà chạm tế cứ nghe tế nế ở lời nhưng bà cho lại nâng tí chó môn nâng thươi bằng tòa tiết bà alpha dương mưa nế sinh nhà vi là mưa sinh nhà mồn sinh nhà vi mồn vốn cứ bốc tọa mọt đó mọt bốc mọt đó tọa mọt bột mai thạp bột đó trong rối bột bạn alpha xoay cuốn vi chọc bị buồn nó bật đời xa tại xoay cuốn đam vi này pram chân vi chọc chạp bị buồn tàu buồn bấy bí muối ở sôn mà này thật sôn á trong này ai bà ta vẫn cứ ọt miến bà này thật xoay cuốn sôn tòa mò sẽ còn muối, sẽ còn pí, sẽ còn bấy, sẽ còn buồn. Đã. Ok, chẳng ạ với bà cho nàm tế rụng một lần. Tòa, ai lỡ dương, bị nợt mờ, bây giờ dương một bài chìa phò cùng người ta. Dương từ tùa bàn, nè. Cả ta mùi nế cứ chìa alpha bột bà ta, nè, cả ta mùi nè. Nhá. Ok, lời nhầm cụ hủy dỗ, nè. Cả ta mùi nế cứ chìa alpha bột bà ta. Dương đơn hai alpha bột bà ta, mà mùi, mẹ nế. Ok, bà sma muối chẳng lấy năng cứ muối, bà muối nè. Chẳng đời xa tại muối, côn năng cần xa bình tớ, cứ bình nơi tại bình năng đỏ đài, chẳng dương mình chăm bạch sở xe tiểu tế nè. Chẳng dương kết tại bình tớ nè, kết tại cả ta tìm tớ. Bà chẳng lấy năng muối nè, sma muối. Ok, nhưng đặc biệt ở hóm, đồng bày đang thấy năng sma muối. Chẳng muối, côn năng cần xa bình tớ, cứ nơi tại cần xa bình năng đỏ đài. Ok, chẳng alpha bộ beta dương một bài chia sẻ tiêu tế nè. À lần nữa sau bên này dương kẻ này nè, kẻ này alpha xoay cuốn bùa năng mặt đom năng tay dương phơi chẳng mệt. Bạn, chẳng lại năng dương trời, bạn. Bạn dương trời vô à xoay cuốn bùa nè, một đom cái này, mini tha dương chia sẻ chơi nè. Dương đã thả alpha xoay cuốn bùa, bột năng beta xoay cuốn bùa, bạn. Rồi hai, dương một đom sinh nhạc đỏ ní đã đồng mì chỗ khỉ máu cứ đó alpha xoay cuốn bấy beta đó alpha beta xoay cuốn bảy bà ok tụt máu alpha gre bột beta gre ní anh ấy dựng đã cào kì máu alpha gre beta gre ok dựng thử bài ní bà bấm top một tiệt và bằng tòa mà tiết cứ nhỉ dương miên alpha sẽ cuốn buồn bộ beta sẽ cuốn buồn chẳng cần xong phần ní cứ viết chia sùm nô khó mẹ nế chia sùm nô khó nế bởi vô sùm nô khó nế cứ kẻ ai dân kẻ ní
alpha ស្វ័យគុណ4 + beta ស្វ័យគុណ4 អញ្ចឹងមានន័យថាដើម្បីគណនាហ្នឹងគឺយើងគ្រាន់តែយកចម្លើយដែលយើងបានធ្វើរួចហើយពីសំណួរខយកមកដាក់តែម្ដងនេះបើសិនជាសំណួរហ្នឹងគឺតគ្នាណាមកថាសួរខហើយសួរគបែបនេះសួរចាត់ទុកថាអាសំណួរនេះជាសំណួរគអញ្ចឹងបើវាជាសំណួរតគ្នានោះយើងអាចយកចម្លើយអានេះមកដាក់តែម្ដងនេះបាទយកចម្លើយពីខាងលើមកដាក់តែម្ដងបាទណាគឺស្មើនឹង97បាទប៉ុន្តែបើសិនជាឧបមាថាបើសិនជាអានឹងមិនមែនអត់មានសួរណាវាមិនមែនជាសំណួរតគ្នាឧបមាថាមានតែសំណួរកខនេះអត់មានហើយមានសំណួរ alpha សេគុណ5 + beta សេគុណ5អញ្ចឹងមានន័យថាយើងអត់អាចយកចម្លើយ97ហ្នឹងមកដាក់បានទេពីព្រោះយើងអត់បានធ្វើពីលើអញ្ចឹងយើងត្រូវគណនាអានេះណាត្រូវគណនាអានឹងបន្តទៀតណាគណនា alpha សេគុណ4 + beta សេគុណ4គណនាអានឹងគឺដូចអ្វីដែលខ្ញុំបានបញ្យល់នៅក្នុងវីដេអូដែលខ្ញុំបានបង្ហោះកាលពីលើកមុនអញ្ចឹងណាគឺវីដេអូនេះណាវីដេអូនៃលំហាត់នេះបាទឥឡូវខ្ញុំសន្មតថាសំណួរនឹងជាសំណួរតគ្នាទៅចុះបាទបើវាជាសំណួរតគ្នាអញ្ចឹងខ្ញុំមិនចាំបាច់គណនា alpha សេគុណ4 + នឹង beta សេគុណ4ទេគឺខ្ញុំដាក់ចម្លើយ97យកតែម្ដងណាបាទអូខេហើយបើសិនជាអ្នកនរអស់គ្នាអត់យល់ពីរបៀបគណនា alpha សេគុណ4 + beta សេគុណ4ទេគឺអាចទៅមើលវីដេអូលើកមុនរបស់ខ្ញុំណាហើយខ្ញុំនឹងដាក់ link វីដេអូមុនហ្នឹងនៅក្នុង description នៃវីដេអូនេះអូខេតោះឥឡូវគឺខ្ញុំមិនបាច់គណនាវាទៀតទេគឺខ្ញុំដាក់ចម្លើយបាទខ្ញុំដាក់តែ97បាទបាទអញ្ចឹងខ្ញុំយកចម្លើយដែលមានស្រាប់មកដាក់តែម្ដងគឺ97អូខេតោះមកទៀតចំពោះពីរតួនេះចំពោះតួដែលមានសញ្ញាដកនេះគឺយើងចាប់ជាកតាអ្វីដែលយើងអាចចាប់បានគឺយើងចាប់សញ្ញាដកហើយយើងមើលអានេះ beta សេគុណ1អានេះ alpha មានត្រឹមសេគុណ1ដែរអញ្ចឹងអ្វីដែលយើងចាប់បានគឺ alpha សេគុណ1 beta សេគុណ1អញ្ចឹងអ្វីដែលនៅសល់គឺបាទអានេះ alpha គីបយើងចាប់1នៅសល់ alpha ការ៉េដល់ទៅពេលនេះវិញ beta គីបយើងចាប់ beta ទៅ1ទៅនៅសល់ beta ការ៉េបូកណាសញ្ញាដកដកខ្លះជាបូកបូកអញ្ចឹង alpha ការ៉េបូក beta ការ៉េបាទចំណែកអានេះវិញយើងអាចដាក់ការ៉េរួមគឺ alpha ហើយនឹង beta ការ៉េអូខេតោះអញ្ចឹងបន្តទៀតណាតទៀតយើងបាន97បាទ97ដកឥឡូវកន្លែងនេះពេលយើងចាប់អញ្ចឹងទៅគឺវាចេញជាផលគុណឫសនេះគឺ alpha ហើយនឹង beta alpha គុណ beta ណា alpha គុណ beta គឺស្មើនឹង8អញ្ចឹងយើងជំនួសលេខមកគឺ8ចំណែកឯ alpha ការ៉េ + beta ការ៉េនេះគឺយើងយើងបំបែកវាបាទយើងបំបែកវាទៀតណាបាទអញ្ចឹងរបៀបបំបែក alpha ការ៉េ + beta ការ៉េយើងបំបែកបែបនេះណាឥឡូវខ្ញុំដាក់រូបមន្ត alpha ការ៉េ + beta ការ៉េបាទណាដើម្បីបំបែកឲ្យវាយើងដាក់ alpha ការ៉េ + beta ការ៉េបាទយើងធ្វើវិធីកាត់តែម្ដងទៅអាហ្នឹងគឺស្មើទៅនឹង alpha បូកឲ្យ beta លើកជាការ៉េដកឲ្យ2 alpha beta បាទបាទអញ្ចឹង alpha ការ៉េបូក beta ការ៉េគឺស្មើទៅនឹង alpha បូក beta លើកជាការ៉េដកឲ្យ2 alpha beta តាមពិតទៅរូបមន្តហ្នឹងវាចេញមកពីរូបមន្ត a + b លើកជាការ៉េណា a + b លើកជាការ៉េស្មើនឹង a ការ៉េ + 2ab + b ការ៉េគ្រាន់តែយើងបោះអា 2ab នឹងមកវាក្លាយទៅជាដកបាទតោះអញ្ចឹងយើងអាចបំបែកវាទៅជាអូខេយើងបំបែកវាទៅជាយើងដាក់គ្នាបាទដាក់គ្នាបាទបាទយើងបាន alpha + ឲ្យ beta លើកជាការ៉េដកឲ្យ2 alpha beta បាទយើងដាក់គ្នាដោយសារតែវាមានមេគុណ8នៅពីមុខណាបាទមេគុណដក8បាទតបមកអានេះយើង
alpha beta ហ្នឹងផលគុណឫសដូចមិញដែរហ្នឹងបាទគឺស្មើនឹង8អញ្ចឹងយើងជំនួសចូលមកគឺ8ការ៉េអូខេតាឥឡូវបន្តទៀតហើយយើងបាន97បាទដកឲ្យ8បាទយើងមើលឥឡូវនេះគឺជា alpha + beta អាហ្នឹងគឺ1ណាផលបូករឹសផលបូករឹសគឺ1បាទផលបូករឹសគឺ1អញ្ចឹងយើងជំនួសវាដល់លេខ1អញ្ចឹងយើងបាន1ការ៉េដកឲ្យ2គុណនឹងអានេះគឺជា alpha beta alpha beta គឺ8បាទអញ្ចឹងគុណនឹង8រហូតបូកបិទវងកញ្ចក់មកតោះមកបូកនឹង8ក្រេនេះគឺ64បាទអញ្ចឹងបូកឲ្យ64អូខេអញ្ចឹងយើងឃើញថាលេខមាន alpha beta ទៀតហើយដោយសារតែយើងបែកវាទៅជាលេខទាំងអស់រួចហើយណាតោះអញ្ចឹងបន្តទៀតបាទអញ្ចឹងយើងបានយើងគណនាលេខហ្នឹងមកបាទគណនាលេខហ្នឹងមក97បាទយើងគណនាកន្សោមនេះសិនមកដកឲ្យមកឥឡូវយើងគណនានេះ1ការ៉េគឺ1បាទ2 8ដង16បាទអញ្ចឹង1ដកឲ្យ16នៅសល់ដក15បាទដក15គុណនឹង8ទៀតមកគុណនឹងដក8ទៀតមកវាទៅជាបូកបាទជាបូកអូខេឥឡូវ15គុណ8ណា15គុណ8យើងគុណបន្តិចមកបាទ8 5ដង40បាទអសេលេខ0បាទសេរីសូនត្រាទឹក4ណា8ម្ដង8នឹង4បាន12 120ណាអញ្ចឹងបានបូកនឹង120រួចហើយបូកនឹង64ទៀតបាទអូខេអញ្ចឹងបាទចុងក្រោយយើងបូកមកបាទបាទ120បាទ97បូក120បូក64ណាយើងបូកមកបាទយើងរៀបអាចលេខមកបាទ9764បាទបូកចូលគ្នាមក7បូក4បាទ11ត្រា1បាទត្រា1 10 12 18បាទ18ត្រា1 2បាទចឹងឃើញ281ណាម្ដងទៀតណាគេលុយយើងបូកខុសបាទ11ត្រា1បាទ12 18ត្រូវហើយបាទអូខេចឹងចម្លើយវាគឺបាទចម្លើយវាគឺ281បាទអញ្ចឹងនេះគឺជាចម្លើយវាបាទសូមបញ្ជាក់បន្តិចកន្លែងនេះបើសិនជាយើងមិនជំនួសចម្លើយវាដោយកៅ7នេះទេអញ្ចឹងលំហាត់ហ្នឹងគឺរៀងវែងបន្តិចហើយបាទរៀងវែងហើយពីព្រោះយើងនៅធ្វើអា alpha + 4 + beta + 4ហ្នឹងគឺច្រើនច្រើនដែរបាទតែដោយសារតែយើងយកចម្លើយដែលយើងបានធ្វើឲ្យមកដាក់អញ្ចឹងវានៅសល់ប៉ុណ្ណឹងបាទ